Yo hello ស្ដីគ្នាថ្ងៃនេះគឺខ្ញុំពង្រៀនមកពង្រៀនអ្នកគ្នាពីរបៀបក្នុងការ download Mojo Launcher និងរបៀបដាក់ mod នៅលើ Mojo Launcher ចា Mojo Launcher គឺជាអា launcher មួយដែលគេចេញនៅក្នុង Play Store ដែលគេយកគំរូតាមអឺបច្ចា launcher ហ្នឹងឯងអឺគឺដោយសារតែគេបានលុបបច្ចា launcher ចេញពី Play Store ចឹងទៅបានគេបង្កើត launcher ថ្មីក៏គឺដូចតែបច្ចា launcher ស្រែហ្នឹងគ្រាន់តែគេដូរ logo ហើយដូរឈ្មោះតែប៉ុណ្្នឹងឥឡូវកុំឲ្យខានពេលយូរយើងចូលទៅមើលវីដេអូរបស់យើងមកតើបងឡើយគ្រាន់តែចូលមកកាន់ Play Store គ្នាបន្ទាប់មក search ពាក្យ Mojo Launcher ចឹងមកតើមកគ្នាយើងចុចទៅ install វាបន្ទាប់ install ហើយយើងបើក app នឹងចូលទៅបន្ទាប់មកទៀតអ្វីយើងត្រូវធ្វើយើងទៅ download Minecraft version ដែលយើងចង់លេងឧទាហរណ៍ដូចខ្ញុំចឹងគឺខ្ញុំចង់លេង1.25ចឹងគឺខ្ញុំ download version ហ្នឹងមក OK អ្នកគ្នាអាចមើលតាមខ្ញុំបានបន្ទាប់មកទៀតគ្នាយើងចុច download ហើយអង្គុយចាំវាទៅដូចខ្ញុំចឹងគឺថាពេល download ហ្នឹងអង្គុយចាំរៀងយូរដែរហ្នឹង4 10នាទីដែរមកពេញបន្ទាប់ពីអ្នកគ្នា down ពេញហើយគ្នាយើងធ្វើការចុចចូលហ្គេមមួយសិនមកបន្ទាប់ពីចូលហ្គេមហើយគ្នាយើងធ្វើការចុច continue មកកន្លែងក្រោមហ្នឹងហើយគ្នាយើងចុច quit game ចេញមកវិញមកបន្ទាប់មកទៀតនេះយើងធ្វើការចូលមកកាន់មកចូល launcher វិញហើយយើងធ្វើការមក down fabric loader គ្នាយើងអាចមើលតាមខ្ញុំបាននេះដកសញ្ញា tick នឹងចេញមកវិញហើយយើងរើស version តាមខ្ញុំមកបើថាគ្នាយើងរើខុសគឺវាអត់ work ជាមួយ mod ដែលខ្ញុំបានដាក់ឲ្យអ្នកគ្នា download ហ្នឹងទេតបមកធ្វើការចូលអឺសាញ Giver អ្នកគ្នាឲ្យទៅរក mod ដែល download ពីខ្ញុំមកបើសិនជាគ្នាយើងមើលដល់កន្លែងនេះហើយកុំម្លងទេយើងដោយសារតែកន្លែងដាក់ mod មកចូល launcher ហ្នឹងខុសពី launcher យើងធម្មតានេះយើងចាំមើលតាមខ្ញុំមកចាំមើលវាខុសគ្នាមិនរៀងអាចមើលបានយើង copy ឲ្យចូលទៅរកមកចោល launcher យើងដូចជាយើងរកបញ្ចោល launcher ដែរប៉ុន្តែកន្លែងដាក់ mod វាគឺខុសពី launcher យើងធម្មតាត្រង់ថារាល់ដងគឺយើងដាក់កន្លែង Minecraft តែចូលទៅកន្លែង Minecraft ហើយមិនឃើញ mod ឃើញអីតែនេះអត់ទេគឺចូលកន្លែងផ្សេងដែលយើងអាចមើលបានហើយតោះយើង paste អាកន្លែងដូចខ្ញុំហ្នឹងមកបន្ទាប់ពី paste ចូលហើយយើងចូលមកចង់ launcher របស់យើងវិញហើយចុចទៅ fabric loader ដែលយើងបាន down ហ្នឹងហើយឆេញវាដាក់1.21ដូចខ្ញុំមកអាកន្លែងនោះមិញហ្នឹងហើយយើងចូល Minecraft ទៅគឺលេងបានហើយហើយវីដេអូមួយហ្នឹងក៏មានតែប៉ុណ្្នឹងដែរកុំភ្លេច Subscribe and like ឲ្យខ្ញុំអ្នកមួយហងសារខំធ្វើយ៉ាងហើយហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរ bye bye ជួបគ្នាវីដេអូក្រោយ។